ជប់គ្នា3លើកចុងក្រោយក្រុមភ្នំពេញក្រោនមិនដែលឈ្នះប្រខណ្ឌរាជស្វាយរៀងសោះនៅលីគកំពូលកម្ពុជាក្នុងចំនួនប៉ះគ្នាចំនួន3លើកចុងក្រោយនៅក្នុងការប្រកួតពានរង្វាន់លីគកំពូលកម្ពុជារដូវកាលឆ្នាំ 2023-2024 ក្រុមភ្នំពេញក្រោនមិនដែលយកឈ្នះប្រខណ្ឌរាជស្វាយរៀងឡើយដោយលទ្ធផលចាញ់2ស្មើ1ខណៈមុនជប់គ្នាជាលើកទី4ដែលនឹងត្រូវដណ្ដើមពានរង្វាន់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនថ្នាក់ជាតិរដូវកាលឆ្នាំ 2023-2024នៅថ្ងៃទី28ខែមេសាឆ្នាំ2024ខាងមុខនេះនៅពហុកីឡាដ្ឋានជាតិចាប់ពីម៉ោង 4:00 នាទីរសៀលតទៅបងងាកទៅចាប់អារម្មណ៍នៅក្នុងពានរង្វាន់លីគកំពូលកម្ពុជា3លើកចុងក្រោយភ្នំពេញក្រោនធ្វើមិនបានល្អឡើយពេលជួបប្រខណ្ឌរាជស្វាយរៀងដោយកាលពីថ្ងៃទី11ខែសីហាឆ្នាំ2023ប្រខណ្ឌរាជស្វាយរៀងបានយកឈ្នះភ្នំពេញក្រោនក្នុងលទ្ធផល2-1ដោយការប្រកួតនៅសប្តាហ៍ទី2នៅកីឡាដ្ឋានខេត្តស្វាយរៀងចូលដល់សប្តាហ៍ទី11ក្រុមទាំងពីរបានប៉ះគ្នាម្ដងទៀតគណៈភ្នំពេញក្រោនបានត្រឹមស្មើ 0-0 ជាមួយប្រខណ្ឌរាជស្វាយរៀងកាលពីថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2023នៅកីឡាដ្ឋាន Smart OSN ជួបគ្នាចុងក្រោយលើកទី3នៅថ្ងៃទី4ខែកុម្ភៈឆ្នាំ2024នៅក្នុងពានរង្វាន់លីគកំពូលកម្ពុជាដដែលប្រខណ្ឌរាជស្វាយរៀងបានយកឈ្នះភ្នំពេញក្រោនក្នុងលទ្ធផល 3-2 ក្នុងការប្រកួតសប្តាហ៍ទី20នៅកីឡាដ្ឋានខេត្តស្វាយរៀងភ្នំពេញក្រោនត្រូវប៉ះម្ចាស់ជើងឯកច្រើនជាងគេប្រខណ្ឌរាជស្វាយរៀងនៅថ្ងៃទី28ខែមេសាខាងមុខនេះគណៈក្រុមវិសាខាត្រូវប៉ះបង្កេតដើម្បីដណ្ដើមយកចំណាត់ថ្នាក់លេខ3នៃពានរង្វាន់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនថ្នាក់ជាតិរដូវកាលឆ្នាំ 2023-2024